បាទសួស្តីអ្នកនរគ្នាថ្ងៃនេះពីសាលា IKEM School មានប្រធានបទមួយលើកយកមកនិយាយពាក់ព័ន្ធជាមួយនឹងចំណុចពិសេសមុនពេលធ្វើ BOQ អញ្ចឹងសួរថាអ្នកធ្វើ BOQ ទាំងអស់ត្រូវតែពិចារណាក្នុងចំណុចមួយចំនួនដែលមុននឹងយើងធ្វើយើងគួរតែគិតទៅហើយអញ្ចឹងណាបាទអញ្ចឹងយើងចូលទៅប្រធានបទរបស់យើងទាំងអស់គ្នាទី1អ្នកអស់គ្នាត្រូវតែពិនិត្យទៅលើតម្លៃនៃសម្ភារៈសំណង់នៅពេលបច្ចុប្បន្នសិនអញ្ចឹងយើងចែកទី1គឺយើងចែកទៅលើ materialអញ្ចឹងខ្ញុំឧទាហរណ៍ថាទី1អ្នកអស់គ្នាត្រូវពិមើលទៅលើផ្នែកខាង structure អញ្ចឹងខ្ញុំដាក់មួយចំហៀងម្នាក់អញ្ចឹងណាបាទគឺ structure ទី1អ្នកអស់គ្នាត្រូវ check មើលតម្លៃបេតុងនៅពេលបច្ចុប្បន្នហ្នឹងគឺតម្លៃប៉ុណ្ណាហើយមុនពេលដែលយើងធ្វើគម្រោងអញ្ចឹងណាបន្ទាប់មកទៀតតម្លៃដែកបន្ទាប់មកគឺតម្លៃពុម្ពអានេះគឺវាមានតាមពិតវាមាន material ច្រើនទៀតប៉ុន្តែខ្ញុំលើកយកមក3ហ្នឹងដែលជាតម្លៃធំធំដែលអាចនឹង effect ទៅដល់តម្លៃរបស់គម្រោងអញ្ចឹងណាបាទដូចជាថ្មដូចអីវាតិចតួចទេអញ្ចឹងណាអញ្ចឹងគឺខ្ញុំឲ្យជា idea អ្នកអស់គ្នាត្រូវតែមាន list មួយទៅបាទខ្ញុំឧទាហរណ៍ដូចបេតុងអញ្ចឹងបើសិនជាយើងអត់ទាន់ដឹងថាត្រូវប្រើបរិមាណប៉ុន្មានគីបដៃត្រូវប្រើបរិមាណប៉ុន្មានតោនទេយើងអាច estimate បានសិនណាដើម្បីឲ្យមានបរិមាណហើយដើម្បីសួរទៅ supplier ឲ្យគេដាក់ quote មកអញ្ចឹងណាព្រោះអីនៅពេលដែលយើងមុនដំបូងយើងមិនអាច call ទៅគេឲ្យគេដាក់ quote មកយើង direct ភ្លាមភ្លាមទេលុះត្រាតែ2-3ថ្ងៃក្រោយទើបគេអាចដាក់តម្លៃមកយើងបានអញ្ចឹងគឺនៅពេល2-3ថ្ងៃក្រោយគឺមានន័យថាយើងសរសេរ item ហើយរកបរិមាណហើយបាត់ហើយអញ្ចឹងតម្លៃពី supplier មកយើងដាក់ចូលទៅគឺត្រឹមត្រូវតែម្ដងអញ្ចឹងណាបាទអាហ្នឹងគឺទី1ទី2ជំហៀងខាងស្ដាំគឺពាក់ព័ន្ធជាមួយនឹងការងារឥដ្ឋអញ្ចឹងណាបាទឥដ្ឋក៏ជាតម្លៃមួយដែលធំដែរស៊ីម៉ង់ខ្សាច់អញ្ចឹងនៅក្នុងហ្នឹងគឺអ្នកអង្គនេះត្រូវឆែកមើលអាតម្លៃឥដ្ឋតម្លៃស៊ីម៉ង់ហើយនិងតម្លៃខ្សាច់នឹងឯងពួកឯងតម្លៃហ្នឹងគឺវាធំវាអាចប៉ះពាល់ដល់គម្រោងរបស់យើងណាអានេះគឺជាផ្នែកមួយនៃសម្ភារៈអញ្ចឹងអ្នកអង្គនេះត្រូវឆែកមើលលើអីទៀតទី2អ្នកអង្គនេះត្រូវឆែកមើលអ្នកមើលការបន្តទី1គឺបបផាលពាក់ព័ន្ធជាមួយនឹងគ្រឹះអ្នកអង្គនេះត្រូវឆែកឲ្យហើយថាsupplier យើងពាក់ព័ន្ធជាមួយនឹងគ្រឹះយើងចឹងយើង check មើល plan structure បើសិនជាគ្រឹះនឹងប្រើគ្រឹះវៃឬក៏គ្រឹះខួងសកតឬក៏អីហ្នឹងគឺយើងត្រូវដឹងឲ្យហើយចឹងយើងត្រូវតាក់ទងទៅ supplier យើងឲ្យហើយណាពាក់ព័ន្ធមួយ sub contractor ណាបន្ទាប់មកទៀតពាក់ព័ន្ធជាមួយនឹងការងារដំបូលណាការងារដំបូលក៏ត្រូវប្រើ sub contractor ដែរព្រោះវាពាក់ព័ន្ធជាមួយនឹងការងារដែកមែនណាបន្ទាប់មកវាមានការងារកញ្ចក់បាទកញ្ចក់ទ្វារប្រអួតហ្នឹងក៏ត្រូវការ supplier ក៏ត្រូវការ sub contractor ដែរអញ្ចឹងអ្នកអស់គ្នាត្រូវតែស្វែងរកវាហើយអញ្ចឹងណាបាទមានលីសឲ្យហើយមកដើម្បីជួបជាមួយនឹង sub contractor មួយហ្នឹងបន្ទាប់មកមានថ្នាំពណ៌មានពិដានណាបន្ទាប់មកវាមានខាង sub contractor ខាង MEP ទៀតអញ្ចឹងអ្នកអស់គ្នាត្រូវតែដាក់ plong វាមួយឈុតមកដើម្បីអីគេដើម្បីឲ្យយើងជួបជាមួយនឹង sub contractor មួយខុសគ្នាអញ្ចឹងណាខ្ញុំឧទាហរណ៍ថាផ្នែកគ្រឹះមួយចោះអញ្ចឹងយើងត្រូវរក3 supplier ហើយណា3 sub contractor ហើយប៉ុន្តែ project តែមួយហ្នឹងគាត់តែយើងយក3មកដើម្បី compare គ្នាថាតើមួយណាថោកឬមួយណាថ្លៃអញ្ចឹងណាបាទដើម្បីយើង select យកពេលដែលយើងបាន project ហ្នឹងអញ្ចឹងចំណុចមួយទៀតដែលអ្នកអស់គ្នាគួរចាប់អារម្មណ៍នោះគឺនៅពេលដែលអ្នកអស់គ្នាលើកតម្លៃគម្រោងហើយគួរតែរក sub contractor មួយណាដែលគាត់ធ្វើមកកញ្ចប់ធ្វើមកហើយហ្មងដើម្បីអីគេនៅពេលដែលយើងលើក quote ហើយយើង compare ជាមួយគាត់ហ្នឹងតើត្រឹមត្រូវឬក៏ខ្វះខាតដល់ណាតម្លៃយើងថ្លៃពេកជាមួយនឹងគាត់ធៀបជាមួយនឹងគាត់ឬក៏យ៉ាងម៉េចគឺអញ្ចឹងចំណុចពិសេសនៅក្នុងការធ្វើ BOQ វាមានតិចហ្នឹងហើយដែលយើងធ្វើឲ្យលើសគេអញ្ចឹងណាបាទអញ្ចឹងโอเคអរគុណច្រើនជួបគ្នានៅ clip បន្តទៀតអរគុណ